បងនេះអានឹងរួចហើយបង ខ្ញុំផ្សារដាក់ដៃទៀតណា ទៅរួចមិញបង រួចទៅនឹងរួចមិញហ្នឹង រួចក្នុងថ្ងៃហ្នឹងនេះហើយ។ ដាក់អានេះមួយទៀតនេះ អានឹងតង់ណាបង តង់សទេណា តង់សយើងទេនេះហើយ។ អានេះគឺខ្ញុំដាក់តា ខ្ញុំដាក់ជំនួយទេ កន្ទេលនេះខ្ញុំដាក់ពីរជាន់ ដាក់លើមួយជាន់ លើអាខាងនេះមួយជាន់ហ្នឹងហើយ រួចរាល់ហើយបង។ ចាំមើលអ៊ុតម្ដងទៀត អាហ្នឹងបើយើងក្រុមអញ្ចឹងហើយ អាហ្នឹងទុករយៈពេលប្រហែលថ្ងៃបង? ទុក7ថ្ងៃទៅ8ថ្ងៃមែនបង ចាំយើងស្រោចទឹកវាបង។ បងនេះអាហ្នឹងរួចហើយបង ខ្ញុំផ្សារដាក់ដៃទៀតណា ទៅរួចមិញបង រួចទៅនឹងរួចមិញហ្នឹង រួចក្នុងថ្ងៃហ្នឹងនេះហើយ។ ដាក់អានេះមួយទៀតនេះ អាហ្នឹងតង់ណាបង តង់សទេណា តង់សយើងទេនេះហើយ។ អានេះគឺខ្ញុំដាក់តាបង ចាំមើលអ៊ុតម្ដងទៀត អាហ្នឹងបើយើងក្រុមអញ្ចឹងហើយ អាហ្នឹងទុករយៈពេលប្រហែលថ្ងៃបង? ទុក7ថ្ងៃទៅ8ថ្ងៃមែនបង ចាំយើងស្រោចទឹកវា។